บ้าสมอันยานดังกรุบจุมเรียบสู่ปกไม้บองปนต่างดาลยมดังตามดานเดอร์ปอร์เมียนบาตามบันไดสังคมบายูทูต่างเนี้ยบากระดาไปแรกยมเมียนเดอร์ปอร์เมียนบาตไม่บอกจุมเรียบชูดาลเมียนจำลองเชิงท่าเนี่ยสายเคยสามัญปันใต้ตัวเมืองนองพุ่มบักรึโลกออกญาเลยนาปอตราโดยแคลงดะลานสดแต่รถยนต์สรีตุ่มหนึบมหาชนปัจจุบันสกอรูดบอกหายปีมหาสถิตนครไม่มาเนี่ยคือออกญาเลยนาปอตราแต่ทรวบเมียนประวัติเจ็บปนละก็ทุกกาซีชนุลกินในประเทศกอเรสับไงบานแปลคลายคลูนบอกเจเนี่ยจำนวนไว้ไม่มาเนี่ยដែលមានចំនួនធំៗនិងលុយរាប់ពាន់ដុល្លារសហរដ្ឋអាមេរិកនៅក្នុងដៃតែឡែងបើយើងក៏លើកទៅមើលជីវិតរស់នៅប្រចាំថ្ងៃរបស់អង្គការលេខណបត្រាវិញគឺថាលោកមិនសូវជាលុយឆាយប៉ុន្មាននោះទេបើពេលនេះសល់លុយរាប់លានដុល្លារក៏ដោយព្រោះលោកជាមនុស្សធ្លាប់ឆ្លងកាត់ភាពក្រីក្រដូច្នេះទើបលោកមិនសូវវាចាយវាជាជាដូចជាសថ័យផ្សេងផ្សេងនោះឡើយប៉ុន្តែជាក់ស្ដែងនៅមុននេះបន្តិចស្រាប់តែមានមហាជនមានការប្រយ័ត្នអើលបើកមាត់ធំធំហើយលន់មាត់ថាវ៉ាវគ្រប់គ្នាព្រោះតែលោកយឹមតាស្រង់បានថតទិដ្ឋភាពនៅក្នុងផ្ទះរបស់លោកអកញ្ញាលេខណវត្រាឃើញសតតែរថយន្តស៊េរីទំនើបគ្រប់ស៊េរីជាច្រើនគ្រឿងចតស្អីស្កាស់ពេញមុខផ្ទះហើយរថយន្តរបស់លោកអកញ្ញាលេខណបត្រាមួយគ្រឿងមានតម្លៃមិនក្រោមកន្លះលានដុល្លារនោះទេបាទប្រិមិត្តចង់ជ្រាបកាន់តែច្បាស់បាទសូមបាទទស្សនាបាទរូបភាពបាទទាំងអស់គ្នាដូចខាងក្រោមនេះបាទប្រិមិត្តបាទដូចជាបាទបានស្គាល់ហើយបាទបាទលោកអកញ្ញាលេខណបត្រាបាទអតីតជាបាទបុកពលករធ្វើការនៅប្រទេសកូរ៉េបាទប៉ុន្តែបាទបន្ទាប់ពីបាទគាត់មានបាទកាត់ខំប្រឹងប្រែងត្រឡប់ពីប្រទេសកូរ៉េវិញបានរកស៊ីជំនួយបាទអចលនទ្រព្យនៅក្នុងបាទប្រទេសរបស់ខ្មែរបានជោគជ័យឥឡូវនេះលោកខ្លាយជាបាទមហាសេដ្ឋីដ៏នៅវ័យក្មេងជាទីបំផុតបាទឯផ្ទះរបស់លោកវិញបាទរថយន្តដែលបាទបញ្ឈរចាំបាទតម្លៃបាទមិនតិចជាងកន្លះលានដុល្លារនោះទេបាទបាទព័ត៌មានបាទមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបាននូវព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងសូមជម្រាបលា